មន្តកាយគោរពនិងជម្រាបសួរបងប្អូនទាំងអស់គ្នាបាទឥឡូវនេះគឺខ្ញុំបាទកំពុងតែធ្វើដំណើរយេធ្វើដំណើរមិនទេជាស្រ័យផងបាទនិយាយទៅចង់ជាប់មាត់បាច់ទេបាទបាទខ្ញុំគង់ធ្វើដំណើរបាទពីខាងភូមិស្រះកែវពុកម៉ែបងប្អូនណាដល់ឈ្មោះធ្វើដំណើរទៅក្រុងបាត់ដំបងយើងវិញពុកម៉ែបងប្អូនបាទអញ្ចឹងរឿងយើងរីករាយទស្សនានៅទស្សនភាពបាទជារួមបាទនៅតាមដងផ្លូវបាទដឹកនៅផ្លូវ highway យើងនេះយើងតបតែនឹងទទួលបានផ្លូវថ្មីពីរដ្ឋាភិបាលរបស់យើងដែលបានសហការជាមួយនឹងជប៉ុនបាទដើម្បីកសាងនៅផ្លូវមួយខ្សែផ្លូវជាតិ5យើងនេះបាទអញ្ចឹងនេះជារឿងមួយដែរដែលយើងទទួលបាននៅរដូវដ៏ល្អមួយសម្រាប់កម្ពុជារបស់យើងផងដែរហើយសង្ឃឹមថាពុកម៉ែបងប្អូនយើងទាំងអស់គ្នាចូលរួមទាំងអស់គ្នាដើម្បីជួយថែរក្សាអនាម័យតាមផ្លូវរបស់យើងជាពិសេសរឿងសំរាមនឹងតែម្ដងណាបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនយើងចូលរួមរក្សាអនាម័យបាទកុំចោលសំរាមបាទនៅតាមដងផ្លូវរបស់យើងបាទព្រោះអត់ស្អាតទេពុកម៉ែបងប្អូនណាដើម្បីយើងបានផ្លូវស្អាតព្រោះយើងម្នាក់យើងដឹងថាយើងចង់ស្រឡាញ់រស់ទៅស្អាតយើងចង់បានរបស់ណាដែលស្អាតជាពិសេសគឺផ្លូវល្អផ្លូវស្អាតប៉ុន្តែគឺផ្លូវល្អផ្លូវស្អាតគឺយើងតាមចាញ់ពីបងប្អូនយើងទាំងអស់គ្នាបាទយើងចូលរួមអនាម័យទាំងអស់គ្នាណាបាទរួមជាមួយនឹងខ្ញុំផងដែរដែលជាអ្នកអធិប្បាយនៅក្នុងវីដេអូនេះបាទហើយពួកឃើញជីកម៉ូតាមផ្លូវខ្លះគឺកន្លែងខ្លះគឺមានសំរាមបាទពេញហើយទីទៀនខ្លះអញ្ចឹងណាបាទអញ្ចឹងហើយគឺសូមនេះដូចចេះឯងពួកបងប្អូនណាបាទមើលឃើញមានសំរាមមានអីអញ្ចឹងណាហើយខ្ញុំតាមរយៈវីដេអូនេះសង្ឃឹមថាពួកបងប្អូនយើងបាទចូលរួមថែរក្សាទាំងអស់គ្នាបាទព្រោះកន្លែងណាដែលអត់មានសំរាមមើលទៅវាស្អាតបងពួកបងប្អូនបាទហើយរួមជាមួយនឹងបរិយាកាសទៀតបាទដល់ពេលមានសំរាមទៅបាត់បាទបាត់បរិយាកាសរបស់យើងអស់លីងវាមានក្លិនមានអីហូរហែទៅអញ្ចឹងណាបាទចឹងឯងយើងចូលរួមថែរក្សាទាំងអស់គ្នាពុកម៉ែបងប្អូនណាបាទមកជួយនេះរក្សាទួលស្រូវប្រាំងអញ្ចឹងមកទឹករីងហើយបាទតាមកលោងដងអូតាមម្លាយនេះពុកម៉ែបងប្អូនណាបាទព្រោះគេទឹកវាចេញពីទំនប់ពីខាងស្រះកៅយើងមកហ្នឹងពុកម៉ែបងប្អូនណាបាទអត់ទួលលេននេះពួកនេះវាជីកឈប់ព្រោះកាមេរ៉ាខ្ញុំវាជិះឈប់រួចវាជិះម្ដងទៀតមកដល់មុខទៀតវាឈប់រួចវាជិះម្ដងទៀតពីរដងហ្នឹងណាពុកម៉ែបងប្អូនខ្ញុំអត់យល់ដែរនេះតែគេជិះម៉ូតូមកនេះនេះមកដល់កហើយដល់ពេលឃើញញ៉ាំកូនគេកូនយើងទេពុកម៉ែបងប្អូនអើយបាទឯជិះលឿនទៀតអាលឿនហើយអត់មានមួកការពារសុវត្ថិភាពខ្លួនឯងសោះនេះមិញឡៅចឹងណាពុកម៉ែបងប្អូនបាទហើយសង្ឃឹមថាវីដេអូនេះបានឃើញដល់ពួកគាត់ហើយបាទអូអានេះយើងមិនអាចប្រមាទទេបាទយើងរក្សាទាំងអស់គ្នាទេព្រោះនិយាយនេះគឺនិយាយដើម្បីកែប្រែស្ថាបនាទាំងអស់គ្នាអញ្ចឹងណាបាទហ្នឹងហើយគឺសើអូអាយុខ្ញុំ
មិនទាន់ដល់18 17ណាណាទេតែ14 15អីហ្នឹងឯងយ៉ាងច្រើន16ហ្នឹងឯងសុទ្ធតែក្មេងៗតែម៉ែឡូវវាបាក់ពុកម៉ាកូនអើយនិយាយយើងឡូវមិនមែនដូចក្មេងៗសេរីកៅជាងឯងក្មេងៗសេរីកៅជាងពុកម៉ាបងប្អូនអូអត់មានម៉ូតូមានកង់ជិះចឹងទេមានអាញិចឡើងខ្ញុំព្រឹកឡើងកាន់សភៅថ្ងៃកាន់សភៅយកទៅមេរៀនសម័យញោមហ្នឹងណាពុកម៉ែបងប្អូនបាទតើបើគេមានទូរស័ព្ទឪពុកម្ដាយគេទូទាអីគេមានម៉ូតូគេមានអីជិះចឹងគេមានទូរស័ព្ទទំនើបអីចឹងទៅពេលខ្លះតែឃើញគេប្រើរបស់ល្អចឹងនឹកឃើញចឹងទៅចូលចិត្តដែរហ្នឹងណាតែគិតចុះគិតឡើងទៅក៏ពិតមិនគួរទោចិត្តជាមួយនឹងវាសនារបស់យើងគួរអាយនឹងគួរត្រេកអរណាអ្វីដែលយើងមានអានឹងបានយើងភាសាយើងគុំទៅឃើញគេមានជាងយើងហ្នឹងយើងភាសាគេវាល្អទេអានេះយើងបំបាក់ទឹកចិត្តខ្លួនឯងឲ្យលេងឈ្មោះទៅមុខទៀតហើយយើងគុំបំបាក់ទឹកចិត្តខ្លួនឯងយើងធ្វើអ្វីដែលខ្លួនឯងស្រឡាញ់យើងខ្លួនឯងពេញចិត្តបាទចឹងនិយាយទៅទៅគំឃើញវាល្អបាទអញ្ចឹងពេលខ្លះឪពុកម្ដាយខ្លះទៅប្រៀបធៀបកូនខ្លួនឯងជាមួយនឹងអ្នកដតីតែខ្ញុំឃើញមានច្រើនណាពុកម៉ែកូនជឿមានច្រើនណាក្នុងការកូនគាត់រៀនហ្នឹងពុកអារៀនក៏ប្រៀបធៀបជាមួយគេអ្នករៀនចប់ហើយគេមានការងារមានអីខ្លួនហើយហ្នឹងណាសុខភាពរបស់មនុស្សម្នាក់ម្នាក់គឺខុសគ្នាទេបាទវីដេអូនេះចាញ់មកលក្ខណៈអប់រំប្រហើយបាទអត់យល់ទេពុកម៉ែបងប្អូនអើយបាទចេះតែពេលខ្លះតោះរសារតែទ្រលាប់ខ្លួនឯងអញ្ចឹងណាចេះតែនិយាយអប់រំមីមីតែគាត់នៅជាមួយទៅស្រឡាញ់ពួកគាត់ដូចកូនកូនដូចជារួមដូចបងដូចប្អូនអញ្ចឹងឯងបាទមិនថាមិនពេញចិត្តមិនរົບមិនឲ្យតម្លៃអានឹងឲ្យគាត់ទៅនៅខាងក្រៅទៅនៅទីជួលនៅអីទៅតែប៉ុណ្ណឹងឯងមានតើហាងគាត់មានតើមកគាត់ឯណាទៀតសម័យនេះហើយមិនមែនសម័យនេះទេណាមានសម័យទុំទាវណាពុកម៉ែបងប្អូនណាមានសម័យទុំទាវគ្រាន់យើងពុកម្ដាយបង្ខំឯណាសម័យនេះសម័យសេរីភាពខ្លាំងណាស្រុកខ្មែរយើងដល់ពេលសេរីភាពខ្លាំងពេកវិញមានខ្លាំងចង់នេះអស់ហើយបងប្អូនចង់វល់អស់លីងវាចង់វិញណាអានេះនៅខាងគុំកំពង់ព្រះហ្នឹងណាបាទតែពេលនិយាយច្រើនឡើយចង់ឈីកហើយបាទទៀតរោបនចុះរោបបាក់អីតិចហើយចូលកន្លែងអាម៉ាសូនមកដាក់មួយកែវពីរកែវពីមកបងណាមកបើធម្មជាតិតិចបាទយកផ្សំមិញគន់ទឹកឲ្យលុយ20000ហ្នឹងឲ្យទុកចាក់សាំងណាតែឥឡូវមិនចាក់សាំងទេលុយប៉ាក់ហ្វេបរយលុយតាក់កាហ្វេមួយកែវសិនបាទមកវាមាន power ទៅមុខតិចបាទទៅមើលរោកន្លែងណាមើលមានកាហ្វេណាតំណងកែវ2000ហ្នឹងកែវ1500ហ្នឹងអត់ទេនៅខាងនេះពុកម៉ែបងប្អូននៅខាងស្អីគេពីប៉ុណ្ណឹងតប៉ុនបាទតប៉ុនអនុវិទ្យាល័យតប៉ុនផ្សារតប៉ុនកាហ្វេតែមកកែវតែ1500ទេពុកម៉ែបងប្អូនតែកាហ្វេគេឆ្ងាញ់ណាស់
យើងចង់សុំចាស់គឺគាត់ឲ្យចាស់មកហើយបាទថ្ងៃហ្មងទៅពេលគាត់ធ្វើតកកទេតាមខាងប្រព័ន្ធខាងអីហ្នឹងបាទខ្ញុំព្រោះកាលមុនខ្ញុំលែងទៅនេះទៅទៅប្រាសាទទៅពេលខ្ញុំអាចទៅប្រាសាទទៅវានេះដែរពងព្រះនេះស្រុកចង្កាយណាពុកម៉ែមកពូនណាបាទកុំយល់ច្រឡំណាច្រឡំណាស្រុកស្រុកណាផ្សេងទៀតអីបាទអត់មានទេបាទស្រុកចង្កាយយើងហើយបាទឡៅហាយវេ National Route Number 5បាទCambodia from Posat to Bat Dambong. Oh, English. Young Lisa Muso Ban, they come from Pune. Đó, đó là cả nghe lâu chậm tạm chỉ có mình tiếng này.ចោលរួចយកមកចោលលំដាប់ផ្លូវ
មិនទៅចង់ការទៅមកបងប្អូនណាទេយើងនៅឆ្ងាយពីក្រុងនេះយើងដិតទៅហើយលេងច្រករួចយកមកចោលមិត្តផ្លូវហ្នឹងវាទៅដូចស្អាតណាស់អញ្ចឹងណាមកបងប្អូនណាហើយយើងបានជួយសម្អាតផ្លូវទេក៏ជួយរក្សាឬសម្រាមផងណាអ្នកទៅរីរកការពិបាលណាស់ខំប្រឹងប្រែងសម្រាប់បានផ្លូវមកខ្សែមកខ្សែនេះបាទឬផ្លូវមកខ្សែរបស់ជប៉ុននេះមិនងាយទេណាបាទសម្រាប់បានផ្លូវមកខ្សែនេះមិនមានទៅស្រួលណាបាទយើងទៅចរចាមួយគេពុកម៉ែបងប្អូនបាទគេមិនចេះតែឲ្យយើងស្រួលស្រួលទេណាដូចចិនអញ្ចឹងចិនគេវិនិយោគរឿងផ្លូវលឿនលឿនរឿងធ្វើនេះធ្វើនោះបាទគេវិនិយោគគេចង់ចំណេញពីយើងអញ្ចឹងពួកម៉ែបងប្អូនយើងបាទពេលខ្លះយើងតាកណៃខ្ញុំនិយាយអញ្ចឹងទៅខ្លាចលោកថាចូលយោបាយទេណានេះអានឹងខ្ញុំនិយាយការពិតអានឹងវាត្រូវតែអញ្ចឹងពួកម៉ែបងប្អូនអ្នកណាមួយក៏គេចង់រស់ស៊ីគេចង់ចំណេញណាគេមិនដែរចង់ខាទេជួយយើងទៅអាយើងរបស់មកបងណា
ចង់ខ្លាំងចង់សុំចង់ទៅ stop សុនីវ៉ាន់តោះមកណេះអត់គ្រប់ភ្លើងចរាចរណ៍អស់60000ម៉ោង3:42តោះអត់គ្រប់ភ្លើងចរាចរណ៍អស់60000ទៅលឿននៅចាំស្ទះសុនីវ៉ាន់តែមានលិខនៅចឹងទៅវាយ៉ាងហ្នឹងគេថត prewedding ស្រើណានោះនេះឥឡូវតាំងពីបានសួនថ្មីនេះមក prewedding អូសួនថ្មីជាប់មកសរសើរបងបងជាងថតចេះឆ្នៃមកណែមក4ឡើយអីអ
ូឆាយផ្លូវទីឡាវ៉ាក៏មកបងមកផ្លូវនេះទីកាត់មកស្ទឹងកង្កែយេ
ប់នឹងជំរាបសួរពុកម៉ែបងប្អូនអ៊ំពូមីងយាយតាសុខសប្បាយទាំងអស់គ្នាបាទនេះគឺធ្វើដំណើរចេញពីទីទៅខាងចូលក្រុងបាត់ដំបងយើងពុកម៉ែបងប្អូនហើយទស្សនវិជ្ជាផ្លូវជាតិលេខ5យើងបងប្អូនបាទផ្លូវជាតិលេខ5នឹងក្រុងបាទត្រង់បាត់ដំបងយើងការផ្លាស់ប្ដូរច្រើនណាបងប្អូនបាទផ្សារពងពុយឯងសម្បូរបងប្អូនបាទផ្ទះលពេផ្ទះឡាច្រើនណាបងប្អូនឥឡូវទៅដឹងទៅឃើញបងប្អូនមកខាងជីស៊ូនៅពងពុយនេះវរៈបន្ទានតធំប្រព័ន្ធណានៅសាខាគេបងប្អូនលើផ្លូវជាតិលេខ5យើងបងប្អូនទៅទៀតឃើញបងប្អូននេះនេះនេះធំរាវបងប្អូនបាទនេះធំគឺធំហ៎បាត់ដបងមានមួយហ្នឹងឯងធំជាងគេហ្នឹងបងប្អូនបាទនឹងក្រុងទៀតបងប្អូនបាទអៀមហើយបងប្អូនថ្ងៃនេះបានទៅណាទេតឹមតម្លាក់កូនចូលរៀនមិញបោកមកវិញចូលក្រុងដាក់កូននៅក្នុងកាឡាហើយហើយដល់ដល់វគ្គសិង្កលបាទជិះម៉ូតូដាក់ថតតាមផ្លូវជាលេខ5នេះនេះបងប្អូនទៀតដល់ពងមូលព្រះរាជឬក៏ពងមូលដៃ8ណាបងប្អូនមករយៈនេះបញ្ញាសុខភាពច្រើនណាបងប្អូនអើយបាទអ្នកធ្វើ YouTube បាទបាទអាទិ
បាយសុខភាពអត់សូវអំណោយផលប្រមាណទេពុកម៉ែបងប្អូនលើស្ទប់ផ្សារបញ្ឈុកក៏ឆ្ងាញ់ណាស់ពួកបងប្អូនតែតម្លៃគួរសមដែរទេណាគួរសាច់គេស៊ុយស្រាវឆ្ងាញ់នេះតម្លៃផ្សារគួរសំខាន់ទិញយូរហើយចាំ10ឆ្នាំហើយនេះ
ផ្សារណាត់មួយបងប្អូនផ្សារធំយើងនេះតលងាចបងប្អូនមកគេលក់ច្រើនជួនជួនលងាចឡើងត្រឹម5 5 6 7 8អូមឬច្រើនណាតែពេលព្រឹកពេលច្រើនគេមកទិញមកហូបនៅចុងខាងលិចយើងឬក៏បរទេសក៏ចូលចិត្តទស្សនកិច្ចនៅក្នុងផ្សារញ៉ាំកាទៀវញ៉ាំអីចឹងណាបាទផ្លែឈើគឺចំសាសាលេខ3យើងនេះគឺកំពុងចាប់ដើមរៀបចំលូដែរបងប្អូនបាទអញ្ចឹងអាចជួយបន្តិចសម្រាប់បានហើយតែក៏ចូលចិត្តលក្ខណៈស្រាវជ្រាវបែបលក្ខណៈប្រវត្តិសាស្ត្រអញ្ចឹងណាបន្តនៅកន្លែងណាលក្ខណៈប្រវត្តិសាស្ត្រច្រើននេះកាត់ទៅកន្លែងហ្នឹងហើយតំបន់ហ្នឹងហើយទីនេះពុកអាចជួលបងប្អូនបាទដល់ការបានហើយទេបាទនៅសល់តបូសល់អីពេលថ្ងៃហ្នឹងក៏មានពុកម៉ែបងប្អូនយើងក៏មកច្រើនលេងទស្សនាកិច្ចជួយលេងជាស្រួលនេះបងប្អូនពីរុំទាំងថ្ងៃទាំងល្ងាចគឺវាត្រជាក់បណ្ដោយហ្នឹងមានទឹកនៅតង់ស្ទឹងកកាយនេះបាទជាស្ទឹងកាយយើងអត់មានទឹកទេអត់ត្រជាក់ដែរប្រហែលបងណាជាតែមិនដែរតែវាត្រជាក់ត្រជាក់បែបក្តៅវាខុសគ្នាតែនេះវាត្រជាក់ហ្មងដោយសារវាលំពួតនៃចលនាទឹកវាលំពួតឡើងលើមកនេះវាអត់ក្តៅទេតែបើសិនជាអត់ទឹកនឹងអាចក្តៅហើយមួយទឹករឹងច្រើនទៀតទឹកច្រើនរឹងទៀតរត់តាអេនទៀតបងប្អូនវាអញ្ចឹងណាពេលល្ងាចឡើងហើយបងមនុស្សច្រើនគុកម៉ែបងប្អូនផ្លូវវាមានឯករាជ្យយើងផ្លូវមួយក្រុងបាត់ដំបងនេះគឺសារមន្ទីរចាស់ពីមុនបងប្អូនទីចាស់អញ្ចឹងសារមន្ទីរនេះគឺគេប្រមូលទៅដាក់នៅក្នុងសាលាខេត្តចាស់អស់ហើយបងប្អូនណាបាទផ្ទះរបស់លោកចាស់ហ្នឹងខ្ញុំតាំងខ្ញុំ
បានទស្សនាវីដេអូរបស់បងបងដែលគាត់បាន review អីហូហែអញ្ចឹងណាបាទក្លោនេះចាប់ដើមដូចដាក់នេះហើយបងប្អូនបាទជួងជួងក្លោនេះចាប់ដើមដូចដាក់នេះហើយចង់ដាក់ទូងមិនទេនេះគាត់ឃើញគេរៀបចំពោះវែងទៅដាក់ទ្រូងចប់ហើយជាងទៀតបាទក្លោនេះបានធំនិងស្អាតពេលបន់ទៀនអីម្ដងម្ដងទៅមានមនុស្សច្រើនមកលេងអាស្រ័យលើនឹងឯងបានអាកន្លែងហ្នឹងឯងវាលាយគេថាដាក់ទឹកនេះទៀតចប់របាំងចប់វាចង្អៀតវាប៉ុណ្ណឹងវាមិនមែនថាមិនស្អាតទេតើវារៀងចង្អៀតវាអត់មានកន្លែងណារៀបចំអស់កន្លែងកម្មវិធីអីធំធំនេះយើងមានគ្រាន់មានមុខហ្នឹងឯងលក្ខណៈចាស់មិនងាយតាមត្រង់តែខ្ញុំចង់ចូលស្រាក់ទីតែខ្ញុំជីកមកគឺអត់តបាទពីតែខ្ញុំមានអារម្មណ៍ថាចង់គិតថាចង់ចូលហ្នឹងមកបងតែបើយ៉ាងណាអត់ទេទីមកគឺធម្មតាស្ពានថ្មចាស់ខុសគ្នាចឹកណាប្រហែលបងสงการเสียงคนตรูยากันตรูThank you.
ួនយុវ័នដល់ព្រឹងស្ទប់សួនយុវ័នហើយទឺទឺទឺ